បាទសួស្តីបងប្អូនបាទទាំងអស់គ្នាជាទីនឹងលើកជាទីរាប់អានក្នុងឱកាសនេះដែរខ្ញុំប្រកាសអនាខ្ញុំមានការចែករំលែកអំពីយ័ន្តមហាសន្តំណូសន្តំអញ្ចឹងណូសន្តំនោះគឺប្រើបានខាងសន្តំបាទពាក្យថាសន្តំនឹងមិនឲ្យគេខឹងយើងបាទឬគេចូលចិត្តយើងយើងនិយាយអីគេស្ដាប់បាទគេហៅចូលតិចណាបងប្អូនបាទយើងនិយាយសាមញ្ញគេហៅចូលតិចអញ្ចឹងយ័ន្តនេះអាចសាក់បានបងប្អូនណាបាទសាក់តាមខ្នងដៃសំខាន់ខ្នងដៃដើមទ្រូងឆ្អឹងខ្នងហើយនិងក្បាលអញ្ចឹងបើសិនសាក់យ័ន្តនេះបានសាក់យ័ន្តនេះបាទនៅក្នុងសភាគេថាមានអានុភាពខាងគេចូលចិត្តមិនអាចខាងយើងបានបាទយើងនិយាយមកទៅថានឹងវាចម្ពោះស្នែបងប្អូនបាទចម្ពោះស្នែអញ្ចឹងបើសិនមានរឿងឬមានបញ្ហាអីទោះបីថាការជជែកនិយាយស្ដីគឺនិយាយមិនឈ្នះយើងទេពាក្យថាសន្តំយើងនិយាយទៅកាន់អ្នកណាមួយគឺត្រូវតែគេចូលចិត្តបាទនិយាយទៅគឺបាទប្រភពមកឲ្យយើងនិយាយថាមហាសន្តំហ្នឹងស្នែបងប្អូនណូសន្តំចូលមានណូមានច្រើនណូនេះគឺណូសន្តំនៅក្នុងសភៅបងប្អូននឹងរឿងចង់ពុកផុយដែរបងប្អូននឹងឯងឃើញមើលទៅដាក់ថាវិសេសវិសាលមហាបាទដាក់ថាណូសន្តំបាទណូសន្តំមានអានុភាពវិសេសណាស់ហងចឹងទៅក៏យើងយកមកសម្រាប់ចែករំលែកទៅដល់បងប្អូនគុណម្ចាស់ណាអញ្ចឹងចុងវីដេអូហ្នឹងគឺច្បាស់ហ្នឹងហើយច្បាស់បាទនឹងយើងអេឌីតតិចណាបាទអញ្ចឹងបើថារៀបសាក់ណូសន្តំនេះគឺបងប្អូនត្រូវមានវត្ថុមួយយ៉ាងបាទអញ្ចឹងគឺបងប្អូនត្រូវដុតទៀនក្មួនសុតហ្នឹងថ្វាយគ្រូរហូតដល់យើងសាក់ចប់បាទក្មួនណាបងប្អូនណាក្មួនទៀនក្មួនខ្មុំហ្នឹងយើងបរកម្មភាវនាតែ4ម៉ាត់នៅខាងក្រៅវិញបងប្អូនបាទអញ្ចឹងគេថា4ម៉ាត់នៅខាងក្រៅហ្នឹងពិសេសបងប្អូនពិសេសយ៉ាងម៉េចគេដាក់នៅក្នុងក្រាំងក្បួនចាស់គេថា4ម៉ាត់ហ្នឹងឯងជាមេដាស់ណូមហាសន្តំបាទណូមហាសន្តំបាទមានអីបងប្អូនហ្នឹងឯងងាយៗបាទខ្ញុំសូត្រឲ្យបងប្អូនស្ដាប់បានបាទឧអមៈឧបងប្អូនណាឧអមៈឧហ្នឹងសូត្ររហូតបាទតន្ទិញជាប់មាត់រហូតដល់សាក់រួចបាទសាក់រួចហើយយើងចាប់ដើមផ្លុំបាទមិនថាដៃបាទមិនថាទ្រូងមិនថាខ្នងមិនថាក្បាលអញ្ចឹងបាទសាក់ណាបងប្អូនកណ្ដាលចុងនឹងហើមបងប្អូនណាចំចុងនឹងហើមបាទចុងនឹងហើមហើយក៏មហាសន្តំនេះគឺនៅក្នុងក្រាំងហ្នឹងក៏និយាយបានវែងឆ្ងាយដែរបាទគ្រូក៏ប្រាប់ថាជាយ័ន្តមួយសម្រាប់ដែលយើងបងប្អូនឯហាត់កីឡាបាទអញ្ចឹងយើងវាយសន្តំបងប្អូនណាបាទដាក់តាមដៃវាយសន្តំលីលើដែរណាបងប្អូនហ្នឹងហើយបាទវាយធ្វើឲ្យយើងមិនកើតទេអានឹងវាយទៅយកដូចយើងវាយចំទៅភ្លេចភ្លាំងភ្លឹកភ្លេចស្មារតីភ្លេចក្បាច់ភ្លេចអីចឹងណាបាទការនិយាយស្ដីហ្នឹងក៏ដូចគ្នាដែរកាលណាយើងនិយាយទៅមនុស្សដែលយើងនិយាយជាមួយយើងគឺអត់ត្រូវទេបងប្អូនហ្នឹងនិយាយទៅយើងនិយាយវិញត្រូវស្ដាប់ទៅអស់បាទអានឹងបើថាយើងឡើងក្តីឡើងអីនៅតែអ៊ឺអើណាបាទយើងនិយាយមិនអីក៏ស្ដាប់យើង
បាទតែនេះគាត់ណាជាយ័ន្តបុរាណណាបងប្អូនហ្នឹងឯងមិនមែនយើងមកធ្វើសាក់ហ្នឹងសម្រាប់ធ្វើបាបគេទេបាទអញ្ចឹងសូមបែរតែក្មេងខ្មាំងខ្ញុំក៏ខ្ញុំសាក់ឲ្យដែរបងប្អូនហ្នឹងបាទសាក់លាក់ដល់ហើយសាក់លាក់ណាកុំឲ្យគេឃើញមហាសន្តាមនេះបើសិនណាបងប្អូនសាក់ឲ្យគេឃើញក៏ឃើញទៅបើសិនណាខ្ញុំខ្ញុំសាក់ហ្នឹងសម្រាប់លាក់បាទសម្រាប់លាក់มันអាចសាក់ខ្នងជើងទេណាបងប្អូនសាក់ដៃដើមទ្រូងឆ្អឹងខ្នងក្បាលបាទកែងដៃកែងអីក៏អត់មានទេបងប្អូនហ្នឹងបាទបើសិនណាដៃយើងសាក់ឆ្វេងស្ដាំយ៉ាងទៅបាទដើមទ្រូងយើងសាក់មួយទៅខាងក្រោយមួយខាងមុខមួយណាក្បាលមួយយ៉ាងទៅបាទហើយភាវនាទៅឧអមេអ៊ុណាបងប្អូនសូត្រទៅបាទហើយគេថាពីពីម៉ាត់ពីពីម៉ាត់ហ្នឹងយើងអត់ត្រូវការសូត្រទេបងប្អូនហ្នឹងហើយបាទសូត្រតែ4ម៉ាត់នៅក្រោមហ្នឹងឯងបាទហើយក៏ឃើញក្រាំងចាស់ចាស់ហ្នឹងក៏យកមកប្រម៉ែប្រមូលមកកន្លែងណាដែលល្អគឺចែកម្លេចទៅដល់បងប្អូនបាទមិនលាក់លៀមទេណាបងប្អូនហ្នឹងហើយនេះច្បាស់ណាបងប្អូននេះបាទច្បាស់ហើយបងប្អូនឃើញទេឧអមេអ៊ុបាទភាវនារហូតដល់យើងសាក់ចប់បាទចឹងគឺគេថាក្រាំងចាស់ហ្នឹងគឺខ្ញុំយកមកចម្លងដាក់ក្នុងសភៅទាំងអស់បាទមិនន័យថាចង់ពុកផុយហើយបើសិនតែយើងទុកជូរមុខតើបាត់ពុកផុយមិនខាននេះបងប្អូនហ្នឹងបាទបែកញែកចេញពីគ្នាយើងមើលលេងយល់តែបើសិនតែយើងអាចចម្លងបានហើយយើងចម្លងទៅណាបងប្អូនហ្នឹងបាទចម្លងទុកជាគេមរតកដូនតាយើងមិនសល់ទុកឲ្យមកអញ្ចឹងបើសិនណាបងប្អូនមិនច្បាស់ទេបងប្អូនអាចខមមិនបានបាទខមមិននៅក្នុងនឹងមកណាបងប្អូនហ្នឹងហើយខ្ញុំក៏ព្រឹកឡើងហ្នឹងក៏មិនបានអីក្រោកព្រឹកឡើងហ្នឹងក៏ធ្វើវីដេអូមួយអញ្ចឹងទៅបាទបង្ហោះវីដេអូមួយដើម្បីចែកលេខទៅហើយបើខ្ញុំមានពេលទំនេរដូចថ្ងៃមុនខ្ញុំហោះម្ដង2 3 4 2 3 4អញ្ចឹងទៅដើម្បីឲ្យបងប្អូនបានសិក្សារៀនសូត្របាទកុំឲ្យវាបាត់បង់ហើយពិសេសណាបងប្អូនបាទហើយណូមួយហ្នឹងស្មើណូ56មួយតួណាណាបងប្អូនបាទណូមហាណូមហាសន្តំហ្នឹងស្មើនឹងណូ56បាទមានណូ9ណូ10 11 16 56 108បាទចឹងស្មើនឹង56វាដាក់ក្នុងនឹងទៅចឹងអរគុណច្រើនសង្ឃឹមថាវីដេអូនេះបងប្អូននឹងពេញចិត្តកុំភ្លេចបាទជួយតាមដានណាចុចតាមដានចុះហើយខ្ញុំនឹងមានវីដេអូខ្លីៗដើម្បីចែករំលែកទៅដល់បងប្អូនហើយបានយល់អំពីក្រាំងបុរាណខ្មែរយើងណាបងប្អូនអញ្ចឹងក៏អរគុណច្រើនក៏សូមជម្រាបលានៅថ្ងៃបង្គំលា